Bong bồn lâu xong vừa cả bằng hai để tôi nâng ca này review để tôi sound bỏ Odin Jungle chắc ní sound bỏ Odin Jungle từng mũi cứ về miền tràn ní mà trong tập phần đấy mà folder mình làm chỉ folder thì nè play nhá chẳng hay nè ní tam folder Odin Jungle hay này về miền audio tan mang tên này PA đó giật chẳng mà không folder A ហ្នឹងមាន folder តូចៗច្រើនទៀតអញ្ចឹង play មានច្រើនអានេះតើតើនឹង sound របស់ Odin Jungle នេះនេះមើលឃើញ folder នេះមានច្រើនណាអញ្ចឹងវាមានតាមប្រភេទ play ហ្នឹងមានតាមប្រភេទ background ឬក៏សំឡេងA ដល់ Z អញ្ចឹងក្នុង folder A ដល់ Z ហ្នឹងមាន folder តូចៗនឹងច្រើនទៀតនេះហើយអត់មានសំឡេងជាប់ copyright ទេអានេះសំឡេងស៊ីន Odin Jungle នេះមានច្រើនអានេះតើទៅ sound effect អូច្រើន Greetings, Commander. Greetings, sir. sound effect នេះវា A ដល់ Z នេះមានពពួកឃើញក្នុង folder អក្សរ E នេះមាន folder តូចៗច្រើនទៀតអញ្ចឹងយើងចូលមកមាន1 2 លក្ខណៈភ្លេងកំដរអារម្មណ៍ភ្លេង set ភ្លេងអីមានទាំងអស់អញ្ចឹងមិនលក្ខណៈបង្ហាញឲ្យលក់ដូរអីទេឬក៏នេះទេឲ្យបងប្អូនបានដឹងថាភ្លេងរបស់ខ្ញុំនឹងមានច្រើនអញ្ចឹងអរគុណអ្នកទាំងអស់គ្នាតាមដានវីដេអូនេះ